បាទសួស្តីបងប្អូនគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគមកម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការមើល Channel បងប្អូនគ្នាថាតើបងប្អូនគ្នាអាចរកលុយបានឬក៏មិនបានអូខេជាមួយនឹងការ update ថ្មី YouTube ធ្វើការ update ជាមួយនឹង function មួយចំនួនដែលបងប្អូនគ្នាខ្លះក៏បានដឹងខ្លះក៏មិនទាន់បានដឹងអញ្ចឹងខ្ញុំធំបង្ហាញពាក់ព័ន្ធនឹងចំណុចត្រង់ហ្នឹងអញ្ចឹងទីមួយបងប្អូនចូលទៅកាន់ channel បងប្អូនគ្នាហើយចូលទៅកាន់កន្លែង Studio Beta អូខេ YouTube Studio បន្តមកទៀតបងប្អូននឹងចូលទៅកាន់កន្លែងមួយទៀតគេហៅថា Setting ខាងក្រោមនេះកងចាក់ហ្នឹងហើយបងប្អូនគ្នាចូលទៅកាន់ channel បងប្អូនគ្នាបាទបន្តមកទៀតបងប្អូនឃើញចំណុចទី4ខាងចុងនេះគេហៅថា Feature Eligibility បងប្អូនចុចមកចឹងចំណុចត្រង់នេះ YouTube ធ្វើការដកចេញកន្លែងហ្នឹងមួយបងប្អូនណាធ្វើការដកចេញហើយអូខេបាទដកចេញឥឡូវខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង channel ខ្លះដែលមិនទាន់បានដកចេញនេះអញ្ចឹងបងប្អូនគ្នាចូលទៅកាន់ channel Studio Beta ហើយបងប្អូនចូលទៅកាន់ Setting ហើយបងប្អូនគ្នាចូលទៅកាន់ channel ចូលទៅកាន់ Status and Feature ដូចគ្នានេះចំណុចត្រង់នេះគឺបងប្អូនទាំងអស់គ្នាឃើញធម្មតាកន្លែងហ្នឹងអញ្ចឹងបងប្អូនអាចចុចកន្លែងហ្នឹងបានអូខេចុចកន្លែងហ្នឹងបងប្អូននឹងរុញមកដល់កន្លែងនេះតែម្ដងនេះកន្លែងនេះគឺenable មានថា channel បងប្អូនអរគ្នាមិនទាន់បាន apply ទេអូខេមិនទាន់បាន apply ទេចុះបើសិនជាកន្លែងនេះបងប្អូនមើលឃើញអត់ត្រូវចុចកន្លែងណាអញ្ចឹងបងប្អូនត្រូវតែចុចកន្លែងនេះវិញ advanced setting បាទ advanced setting ហើយបងប្អូននេះ scroll ក្រោមបន្តិចឃើញពាក្យថា YouTube account បាទចុច YouTube accountបាទបន្ទាប់ពីចុច YouTube account ហើយបងប្អូននឹងឃើញចំណុចត្រង់នេះជា logo ហ្នឹងគេហៅថា channel status and feature បាទចុចមកគឺចេញដូចគ្នាអូខេបាទចេញដូចគ្នាឥឡូវខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង channel ដែលបានបិទ monetize ថាតើមើលរបៀបម៉េចទៅដឹងថា channel យើងរកលុយបានឬមិនបានអញ្ចឹង channel នេះនៅអាចរកលុយបានធម្មតាអត់បញ្ហាទេអញ្ចឹងចំណុចត្រង់នេះបងប្អូននឹងឃើញចូលទៅកាន់ setting ហើយបងប្អូនចូលទៅកាន់ channel ហើយចូលកាន់ feature eligibility ហើយចូលទៅកាន់ status and feature ឬក៏ចូលទៅកាន់ advanced setting ស្រួលក្រោមបន្តិចចុចថា account YouTube account បាទបងប្អូនគ្នា scroll ចុះក្រោមបន្តិចដាក់ថា channel status and feature អញ្ចឹងបងប្អូននឹងឃើញផ្ទាំង dialog មួយទៀតចេញមកគឺកន្លែងនេះមានថា channel ហ្នឹងរកលុយអត់បានទេបាទរកលុយអត់បានទេគឺ disable កាលណាចេញ disable បែបនេះគឺ channel ហ្នឹងមិនអាចរកលុយបានទេបងប្អូនគ្នាត្រូវចាំករណីជួយបានគឺជួយបានប្រហែលជា 50% ទៅ 50% អាចអត់និងអាចមានប៉ុន្តែភាគច្រើនកាលណាជាប់បែបនេះហើយបងប្អូនគ្នាកុំបន្តអីល្អជាងជាច្បល់របស់ខ្ញុំគឺធ្វើតែគឺត្រូវតែធ្វើ channel ថ្មីតែម្ដងព្រោះបងប្អូនគ្នាធ្វើការរំលោភបំពាននៅកម្មសិទ្ធិរបស់គេឬក៏រំលោភនៅគោលការណ៍របស់ YouTube អញ្ចឹងកាលណាចេញ disable គឺមិនអាចរកលុយបានទេមួយវិញទៀតខ្ញុំសូមបង្ហាញពាក់ព័ន្ធនៅចំណុចមួយទៀតដែលបងប្អូនគ្នាតែងតែឆ្ងល់ជាមួយនឹងchannel បងប្អូនដែលធ្វើការ apply មុនគ្រប់គោលការណ៍ 4000 មក 1000 subscribe អញ្ចឹងវាចេញបែបនេះ not enable មានថា application submit and interview មានថាបងប្អូនគ្នាធ្វើការស្នើសុំមុនអញ្ចឹងចំណុចត្រង់នេះក៏មិនមានផលប៉ះពាល់ដល់ channel បងប្អូនដែរ channel បងប្អូននៅតែអាចរកលុយបានធម្មតាកុំតែចេញបែបនេះកុំចេញបែបនេះចេញបែបនេះគឺ channel បងប្អូនមិនអាចរកលុយបានទេអូខេ disable មានថា channel បងប្អូនបិទសិទ្ធិក្នុងការរកលុយបាទអរគុណច្រើននេះគឺជាការបង្ហាញមួយសម្រាប់បងប្អូនគ្នាគឺជា tip ខ្លីមួយសម្រាប់បងប្អូនគ្នាទាំងអស់គ្នាក្នុងការស្វែងយល់កន្លែងចំណុចត្រង់នេះគឺ channel ដែលអាចរកលុយបាននិងមិនអាចរកលុយបានចេញបែបនេះគឺមិនអាចរកលុយបានទេចេញបែបនេះអនុញ្ញាតឲ្យរកលុយគឺបងប្អូនមិនទាន់បាន apply ហើយចេញបែបនេះមានថានៅតែអាចរកលុយបានធម្មតាដោយសារបងប្អូននេះ apply មុនអញ្ចឹងអត់មានផលប៉ះពាល់ដល់ channel ទេបញ្ជាក់ឡើងវិញលើកលែងតែ disable channel ទេទើបមិនអាចរកលុយបានអរគុណបាយបាយ